សូមជូនរឿងសុបិនស្នេហ៍ខែរនោចភាគទី6នៅលើវេទិកាដែលមានឆាកតន្ត្រីកំពុងតែប្រគំកំដរនោះអ្នកចម្រៀងមួយរូបចោលភ្នែកក្រឡេកមើលមកមានិងក្មួយនៅគេស្មានថាជាស្វាមីភរិយានេះមិនដាក់ភ្នែកសោះឧត្តមស្លៀកពាក់ឯកសណ្ឋានជានាយទាហានមានពាក់ស័កនៅលើស្មាដៃកាន់ដែលវាចូលទៅកន្លែងគួរសមដែលគេបានរៀបចំទុកដាក់ឲ្យរួចជាស្រេចភ្ញៀវទាំងអស់ក្រោកឈររួចទះដៃអបអរសាទរគូស្វាមីភរិយាថ្មីថ្មោងនេះរៀងសង្ហាររបស់ដាំនិងសម្រស់របស់ដេវីធ្វើឲ្យច្វាយនាយនាយទាហានពលទាហានទាំងអស់ចិញ្ចក់មាត់កោតសរសើរមិនដាច់ពីមាត់អត់ដាំគេញញឹមបិទមាត់មិនចិត្តទេចំណែកដេវីវិញរឹងខ្លួនដូចគុលអស់អស់ទៅហើយលោកផ្កាយមួយមីសែលអនគោរពចំពោះលោកស្រីអត់ដាំទាំងទឹកមុខញញឹមប្រព្រាយលោកស្រីថ្ងៃនេះជាថ្ងៃជោគជ័យមួយដែលយើងខ្ញុំសូមបើកជាកម្មវិធីជប់លៀងមួយយ៉ាងធំនេះដើម្បីជាកិត្តិយសដល់លោកនិងលោកស្រីឧត្តមហើយក្នុងនាមរូបខ្ញុំផ្ទាល់ក៏មានវត្ថុអនុស្សាវរីយ៍មួយជាចំណងដៃសម្រាប់លោកនិងលោកស្រីដែរដែលវីមុខឡើងក្រហមនាងនិយាយតបទៅលោកមីសែលវិញទាំងអៀនជាភាសាថៃយ៉ាងពិរោះចាសូមអរគុណដល់លោកឧត្តមសេនីណាស់ក្នុងនាមខ្ញុំដែលជាភរិយារបស់លោកឧត្តមនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកឧត្តមសេនីលោកនាយទាហានពលទាហាននិងភ្ញៀវកិត្តិយសទាំងអស់ដែលបានផ្ដល់កិត្តិយសដល់នាងខ្ញុំនិងស្វាមីនៅក្នុងពេលនេះសូមអរគុណជាពន្លឹកចា៎ដែលវានិយាយចប់ងាកមកញញឹមដាក់ឧត្តមគេញញឹមតបទៅវិញយ៉ាងស្ងួនព្រោះនេះជាឆាកកំ plaign មួយដែលមិនងាយនឹងនរណាធ្វើដូចនាងបានឡើយនេះពិតជាកំពូលស្ត្រីខ្មែរដែលមានសំនួនពាក្យពេចន៍វោហារយ៉ាងពិរោះរណ្ដំមិនខុសពីរីកណ្ដឹងមាសឡើយតែពេលនេះមិនឲ្យគេសបាយរីករាយយ៉ាងម៉េចនឹងការតែបើស្រស់ស្រីនឹងលើកមុខគេបានខ្ពស់យ៉ាងនេះទៅហើយនោះឧត្តមគេបានស្រន់សុំឲ្យឆាកកំ plaign ទៅនេះខ្លាចជាការបិទទៅចោះលោកមីសែលដើរមកជិតស្រីទាំងលោកយកប្រអប់កាមញ្ញៃតូចមួយពីក្នុងហោប៉ៅមកកាន់រួចបើកប្រអប់ឡើងជិនជិនពេជ្រចាំងពន្លឺស្ទើរខ្វាក់ភ្នែកដាញ់រស្មីព្រាកព្រាកមួយវងហុចទៅឧត្តមអ្នកកំឡោះអន់ទទួលយកដោយគោរពអំពីជាវាយញាយអ្នកប្រកាន់ចិញ្ចៀនពេជ្រនៅក្នុងដៃកែវភ្នែកទាំងគូសម្លឹងមើលទៅស្រស់ស្រីដេវីដែលកំពុងតែបញ្ចេញស្នាមញញឹមមកកាន់គេស្នូទះដៃលាន់ឡើងសាជាថ្មីស្រស់ស្រីពុលលើកទឹកចិត្តចំពោះអដាមនៅក្នុងមុខភ្ញៀវទាំងអស់អូនសូមអរគុណដល់បងអដាមណាស់ដែលបានផ្ដល់កិត្តិយសដល់រូបអូនបែបនេះអដាមស្ដាប់នៅវាចារបស់ស្រីធ្វើឲ្យបេះដូងរបស់គេឡើងរំភើបរអ្វីមកថ្លែងប្រមាណឡើយស្វាមីភរិយាខ្លាញ់ខ្លាយនេះអង្គុយរុំតុកជាមួយនឹងលោកមីសែលព្រមទាំងនាយទាហាននរៈដែលត្រូវជាមិត្តរបស់គេអ្នកបំរើលើភេសជ្ជៈមកដាក់លើតុកព្រមជាមួយនឹងម្ហូបអាហារពាសពេញលើតុកអណ្ដាមអង្គុយធ្វើមុខជូរហូញតែដេវីនាងអន់ខ្សាប់តិចតិចទៅកាន់អ្នកកំឡោះលោកមីធ្វើមុខឲ្យរីករាយឡើងបន្តិចទៅបានទេមីញញឹមមិនសមទេដេវីត្រូវតែប្រឹងតែលោកមិនឃើញដេវីធ្វើដើម្បីជួយលោកមីទេឬព្រមជាមួយគ្នានោះដែរលោកនរៈក៏ឡើងប្រកាសកម្មវិធីដោយសូមអញ្ជើញគូស្វាមីភរិយាទាំងពីរនេះឡើងរួមកំសាន្តបើកកម្មវិធីជាដំបូងរួចហើយទៅភ្ញៀវទាំងអស់ឡើងរួមពីខាងក្រោយក្រោយពីសេចក្តីប្រកាសចប់កែវភ្នែកជាច្រើនបានសម្លឹងមកចំភរិយាខ្លាញ់ៗទាំងពីរធ្វើ
ើឲ្យគេសម្លឹងមើលមុខគ្នាទៅដឹកដៃទៅកាន់ទីរំដែលមានភ្ញៀវកិត្តិយសជាច្រើនឡើងរំពីខាងក្រោយព្រមគ្នាដែរអត់ដាំរំជាមួយនឹងទេវីពិតជាសំគ្នាណាស់គេអបចង្កេះស្រីធ្វើដូចជាប្តីប្រពន្ធពិតគេទាញនឹងបង្វិលចុះឡើងជាចង្វាក់ស្លូរួចហើយបង្វិលចុះឡើងពិតជាសំគ្នាគ្មានទាស់ទេវីសម្លឹងចាំមុខអត់ដាំលោកមាសតាទេវីដើរតួសំដែរទេអត់ដាំរលាក់សំដែរបន្តិចពិតជាសមមែនតែម្ដងហើយដេវីដើរតួសមណាស់សមអត់មានខ្ចោះត្រង់ណាបន្តិចទេមានសមសរសើរដោយស្មោះមែនណាបើសិនណាជាដេវីទៅសម្ដែងខ្សែភាពយន្តវិញប្រហែលជាតួចាស់ចាស់ដាច់អាជីពអស់ហើយលោកមានចេះតែនិយាយហើយមាននិយាយជាការពិតមែនណាមាននៅដើរតួចាញ់ក្មួយឆ្ងាញ់ណាស់មានមិនសូវចេះលេងឆាកកំ pl ែងទេតែបើមែនតែនវិញដេវីប្រកាសជាចាញ់មានមិនខានដែលវារៀងអៀនអនមកចុះពួកអស់លោកនាយទាហានទាំងអស់នាំគ្នាសរសើរពីអាដាមមិនដាច់ពីមាត់លោកម្នាក់បានលើវិចារឡើងលោកនាយពិតជាបកាយឬប្រពន្ធណារូបលោកស្រីមិនខុសពីទេពធីតានៅឋានត្រៃត្រង់នោះទេហើយជាពិសេសមុខដូចជាកូននាយទាហានម្នាក់លើកសពតិចតិចពិតមែនហើយភរិយាលោកអាដាមស្លៀកពាក់បែបនេះតែសំតែជាកូនខ្មែរទេប្រុសស្រីខ្មែរស្លៀកពាក់បែបនេះស្អាតណាស់មិនមានអណាស៊ីដាច់ស្រីខ្មែរនោះទេប្រហែលជាមិនមែនកូនថៃទេនឹងខ្ញុំក៏ពេញចិត្តនឹងលោកស្រីនេះដែរពិតមែនហើយលោកស្រីនេះពិតជាបវរកញ្ញាមែនពួកគេនាំគ្នាខ្សឹបខ្សៀវពីដេវីមិនចេះឈប់ពេលដែលភ្លេងលេងចាប់អដាមគៀកស្មាក្មួយស្រីដើរមកកាន់តុវិញព្រមនឹងលោកផ្កាយមួយមីសែលលើកដបស្រាសំប៉ាញចាក់តើឲ្យប្តីប្រពន្ធទាំងពីរនាក់តែដេវីនាងមិនទាន់លើកទេស្រីសម្លឹងមើលតើដាំបន្តិចទើបលើសម្ដីរបស់លោកមីសាលស្រដីឡើងលោកអាដាមសូមលើកកែវឡើងដើម្បីជាកិត្តិយសរបស់លោកស្រីណាបានសូមអរគុណលោកនាយអាដាមលើកកែវស្រាមើលទាំងកិច្ចជាមួយនឹងកែវដេវីព្រមនឹងកែវលោកមីសាលលើកតល់ទៅអស់ដេវីឃើញដូច្នេះនាងប្រឹងលើកតល់ទៅអស់ដូចជាអាដាមណាលោកមីសែលចាក់ស្រាបន្ថែមទៀតនៅរាក់លើកកែវគេតើឲ្យដេវីតែស្រស់ស្រីនឹងបញ្ញាប្រកាយឡើងបានហើយខ្ញុំមិនចេះញ៉ាំទេមានដេវីធីងធូងរកកលចង់ដួលភ្នែករបស់នាងស្រវាំងរកមើលអ្វីនៅជុំវិញខ្លួនមិនច្បាស់ឡើយអត់ដាំភ័យណាស់គេអន់ខ្សាប់ដាក់ទៅជាក្មួយស្រីតិចៗដេវីក្មួយយ៉ាងម៉េចហ្នឹងដេវីប្រឹងញញឹមវីអត់អីទេលោកមីមានដេវីធ្វើភ្នែកព្រឹមព្រឹមបាក់ស្ទើរមិនដូចនាងញ៉ាំតែបន្តិចទេហេតុអីបានជារៀងស្រវឹងបែបនេះទៅវិញអត់ដំបន្ទោសនាងតែតិចបើមិនចេះញ៉ាំទេតើដេវីប្រឹងញ៉ាំធ្វើអីដែរដើម្បីជាកិត្តិយសដល់ថ្ងៃរៀបការរបស់លោកមាននោះអីជាតិសូរ៉ាបានជ្រាបចូលទៅក្នុងខ្លួនរបស់ស្រីឡើងសពអស់ទៅហើយធីតានិយាយមួយមួយលោកមាជូនវីត្រឡប់ទៅវិញផងវីមិនជ្រួលខ្លួនទេសម្ដីរបស់ស្រស្រីធ្វើអដាមមានទឹកមុខមិនស្រួលសោះគេមានការបារម្ភចំពោះក្មួយស្រីណាស់អ្នកប្រញាប់និយាយសំទោសទៅលោកមីសែលដើម្បីសំចាញ់ទៅមុនលោកនាយខ្ញុំសូមអភ័យទោសភរិយាខ្ញុំប្រហែលជានាងមិនស្រួលខ្លួនហើយខ្ញុំសូមនាំនាងត្រឡប់ទៅបន្ទប់វិញមុនហើយទៀតលោកមីសែលមើលមុខស្រស្រីបន្តិចទាំងធ្វើមុខញញឹមមិនអីទេអដាមលោកទៅមុនចុះមើលលោកស្រីឲ្យស្រួលបួលណាបើមានការអីប្រញាប់ហៅគ្រូពេទ្យទៅព្យាបាលជូនលោកស្រីជាបន្ទាន់មិនត្រូវខ្លាចចិត្តទេណាបានអរគុណហើយលោកនាយក្រោយពីមានការអនុញ្ញាតពីអស់លោករួចហើយ
ឧត្តមគ្រាស្រស់ស្រីត្រឡប់មកបន្ទប់វិញដេវីនាងដាស្ទើរតែពំរួយស្រីនឹកឆ្ងល់នឹងខ្លួនឯងណាស់នាងញ៉ាំស្រាតែបន្តិចទេហេតុអីបានជាខ្លាយទៅជាយ៉ាងនឹងទៅវិញឧត្តមជួយទប់ខ្លួននាងរហូតមកដល់បន្ទប់ដេវីប្រះកែងទាំងសំពន់អាវសម័យតែស្បែកជើងក៏នាងដោះមិនកើតដែរប្រុសកំឡោះឆ្លេះឆ្លារត់ចុះឡើងពេញបន្ទប់បណ្ដឹងជាកឹតយ៉ាងដូចមិនដាច់ស្រស់ស្រីនាងកេងសន្ធឹងសន្ធ័យបោះដៃបោះជើងក្តៅអន្ទះអន្ទែងពិបាកនៅក្នុងខ្លួនដូចជាមានភ្លើងមកដុតកម្ដៅយ៉ាងដូច្នោះដែរអត់ដាំដើមមកចិត្តស្រីជួយដោះស្បែកជើងចាញ់រុញរត់ទៅឆុងទឹកក្រូចឆ្មាដាក់ស្កោបន្តិចយកមកឲ្យក្មួយស្រីដេវីដេវីគ្មានចម្លើយមកវិញសោះអត់ដាំយកស្លាបព្រាដួសទឹកបញ្ចុកស្រីដេវីលេបកាក់កាក់រួយបាក់ផ្នែកឡើងលោកមីអឺដេវីញ៉ាំទឹកក្រូចឆ្មានេះបន្តិចតើដើម្បីឲ្យវាបន្សាបជាតិស្រាព្រោះទឹកក្រូចឆ្មាអាចជួយយើងបានបន្តិចដែរអរគុណលោកមីហើយដេវីប្រឹងក្រោកអូដាំជួយលើកនាងត្រួតក្បាលឡើងស្រីខំប្រឹងញ៉ាំតែក្រូចឆ្មាទាល់តែអស់ព្រមទាំងនិយាយទៅកាន់អូដាំដោយសំឡេងដាច់ដាច់លោកមីទៅសម្រាកចុះវីអត់អីទេដេវីនិយាយដូចជារវើរវាយអត់ដាំឈើសម្លឹងមើលនាងយូយូដកដង្ហើមធំម្ដងគេកាន់តែខ្វាយខ្វល់មែនតែនហើយអ្នកប្រុសអូសកៅអីមកអង្គុយជិតយកផ្លិតមកបោកឲ្យនាងដើមមិនហ៊ានបើកម៉ាស៊ីនទៅចាក់ឡាយខ្លាចរឹតតែមិនស្រួលទៅទៀតដេវីនាងគេងលក់ហើយអត់ដាំលើកដៃស្ទាបថ្ងាស្រីគេមិនហ៊ានដើរចោលនាងទេខ្លាចមានការអ្វីមិនស្រួលអត់ដាំតស៊ូអង្គុយងក់ម្ដងអ្នកខំបើកភ្នែកគយគុណដួងតារាដែលកំពុងតែរះនៅលើមេឃាអមតដោយចន្ទ្រាមួយចំណិតតូចបញ្ចេញរស្មីព្រិចព្រិចតែពេលនេះចិត្តរបស់គេត្រូវរសាត់ទៅដល់ណាហើយព្រោះមិនយូរប៉ុន្មានទេទេពធីតានៅក្នុងសុបិនរបស់គេនឹងត្រូវរលាយបាត់ពីខ្សែចាក់ខករបស់គេជាមិនខានប្រុសកំឡោះគិតយូរយូរទៅក៏លងលក់ទៅក្នុងរាត្រីលើកៅអីវែងទាំងដៃនៅកាន់ផ្លិតជាប់នៅឡាយម៉ោង4ទៀបភ្លឺសំឡេងសត្វទឹកស្រែកយំល្វើយល្វើយហើយបញ្ជាក់ឲ្យយើងដឹងថាចិត្តដល់ពេលដែលព្រះតនកោយើងមកបំរើសត្វលោកវិញម្ដងទៀតហើយដែលវានាំផ្ងាដឹងខ្លួនឡើងវិញស្រីដូចជាអន់ឈឺក្បាលនិងធេងធងច្រានធីតាចុះទៅលើក្រែក្រឡេកទៅឃើញអណ្ដំដែលគេងលក់នៅលើកៅអីទាំងពូលដូចក្ដីអណិតពត់ធោអើយលោកមីមានអវិផ្លាស់សម្លៀកបំពាក់រួយរាល់ហើយងើបដើរមកអង្គុយលើក្រែសម្លឹងមុខអណ្ដំនាងក្រវីក្បាលខ្លោចចិត្តអណិតលោកមីជាខ្លាំងអបសៈទាំងប៉ុន្មានមិនអាចរារាំងចិត្តស្រីបានឡើយនាងដាស់គេតែតែលោកមីលោកមីភ្ញាក់ឡើងអត់ដាំភ្ញាក់ឡើងស្រវារកផ្លិតមកបោះឲ្យដេវីធីតានាងហោះចិត្តទៅជាអស់សំណាចអត់ដាំស្វាងងុយឲ្យនាងស្រដីឡើងមួយមួយលោកមីសម្រានលក់ស្រួលដែរទេអត់ដាំសាច់ទៅហោះចិត្តអូលក់ស្រួលណាស់ក្មួយដេវីអើយហើយថែមទាំងយល់សពបានល្អទៀតផងលោកមីយល់សពឃើញអ្វីដែរតើយល់សពថាមីឈប់ធ្វើជាទាហានហើយវិលទៅរស់នៅឯស្រុកខ្មែរជាមួយនឹងដេវីវិញគេនាំគ្នាសាយទាំងអស់គ្នាលោកមីចិត្តភ្លឺហើយយើងល្មមនាំគ្នាត្រឡប់ទៅឈៀងម៉ៃវិញហើយទៅដឹងអូដាំក្រោចជោដេវីចាំពី3ថ្ងៃទៀតមិនបានទេឬពី3ថ្ងៃក៏ត្រូវទៅបើទៅពេលនេះក៏ដូចជាពេលក្រោយដែរណាលោកមីរឿងត្រឡប់ទៅវិញពិតជាជៀសមិនផុតនោះទេយើងទៅហើយតែម្ដងតែមិនអីទេអញ្ចឹងតាមចិត្តដេវីទៅចុះចាំមីរៀបចំឲ្យវ៉ាន់សិនក្មួយទៅរៀបចំខ្លួនឲ្យហើយតែចាស់លោកមីឈៀងម៉ៃអាឡ័យចិត្ត
េលវេលាពិតជាមិនអាចនៅចាំយើងបានឡើយទោះបីជាចង់នៅឬមួយក៏ចង់ទៅនៅតែទៅដូចគ្នាជាដដែលខ្សែរថភ្លើងអេកស្ប្រេសក្រុងថេបឈៀងម៉ៃបាននាំឪពុកមាននិងក្មួយស្រីធ្វើដំណើរវិលត្រឡប់មកដល់លំនៅឋានវិញដោយសុវត្ថិភាពលោកយាយចេញមកទទួលចៅស្រីទាំងទឹកមុខសប្បាយរីករាយជាខ្លាំងព្រោះគាត់ពិតជាស្រឡាញ់ចៅស្រីម្នាក់នេះណាស់លោកយាយស្រដីទៅកាន់ស្រស់ស្រីដេវីយ៉ាងញញឹមប្រព្រាយយ៉ាងម៉េចទៅហើយចៅជីដូនទៅដើរលេងនៅទីក្រុងថេបសប្បាយដែរទេហើយមីរបស់ចៅជូនទៅលេងដល់ទីណាខ្លះដែរចាស់មិនដឹងជាទៅណាខ្លះទេលោកយាយអើយសប្បាយណាស់ចៅមិនដែលបានដើរលេងដូចជានៅស្រុកថៃនេះទេនៅស្រុកខ្មែរដើរលេងដែរតែមិនសប្បាយសោះនៅទីនេះពិតជាសប្បាយមែនណាលោកយាយលោកយាយញញឹមហើយងាកមកសួរតាមយ៉ាងម៉េចដែរកូនប្រុសម៉ាក់នាំក្មួយដើរលេងបែបនេះមានអារម្មណ៍យ៉ាងម៉េចដែរអដាំធ្វើមុខរាងអៀនបានសប្បាយម្យ៉ាងដែរម៉ាក់ណាមួយកូនខានដើរលេងជាយូរមកហើយដល់ពេលដើរលេងជាមួយនឹងដេវីទៅវាដូចជាប្លែកភ្នែកយ៉ាងម៉េចមិនដឹងទេអឺបានហើយនាំក្មួយទៅរងងុតទឹកផ្លាស់ខោអាវចេញទៅនឹងអាលមកញ៉ាំបាយណាដេវីទៅងុតទឹកចេញសិនទៅចាចាលោកយាយក្រោយពេលដែលក្រុមគ្រូសានេះបរិភោគបាយរួចអត់ដាំចូលទៅក្នុងបន្ទប់សំងំគេងអត់ចេញមកនិយាយលេងអ្វីមួយម៉ាត់សោះមិនដឹងថាគេមានកំណត់បែបណាឡើយដេវីអង្គុយនិយាយលេងជាមួយនឹងជីដូននាងយ៉ាងសប្បាយរីករាយមួយសន្ទុះក្រោយមកនាងដើរទៅរកបន្ទប់អដាំឃើញទ្វារបិទជិតដដែលស្រីច្រានទ្វារថ្នមថ្នមចូលទៅដោយមិនបានដាក់កន្លឹះឡើយមានដេវីឈានជើងដើរចូលទៅឃើញអដាំអង្គុយបែរមុខទៅមាត់បង្អួចព្រះច័ន្ទមូក្រឡងអមតដោយពងតារារះដេញជាពន្លឺយ៉ាងស្រស់បំព្រងនៃយប់ថ្ងៃពេញបូរមីបែបនេះស្រស់ស្រីដើរលបលបយកដៃមកបិទភ្នែកកំឡោះចាស់តែត្រូវអដាំចាប់ដៃនាងជាប់អឺដេវីដេវីញញឹមស្ងួតលោកមាសមិនទាន់សម្រានទេឬអ្នកប្រុសងាកមុខមករកស្រីអង្គុយចុះមកដេវីមានវាទម្លាក់ខ្លួនអង្គុយក្បែរគេជាមួយនឹងវាចាអដាំសួរឡើងមកវិញដេវីមានការអីមែនទេស្រស់ស្រីនាងមិនឆ្លើយទេស្រីអន់មុខចុះដោះចិញ្ចៀនហើយជូនទៅលោកមាលោកមាទុកចិញ្ចៀននេះវិញចុះអដាំមើលមុខស្រីទាំងជ្រួញចិញ្ចាមមួយរំពេចយ៉ាងម៉េចបានជាដេវីមិនយកចិញ្ចៀននេះតាដេវីស្អប់មានណាស់មែនទេធីតាក្រវីក្បាលបដិសេធអត់ទេវាមិនដែលមានកំណត់គិតថាស្អប់លោកមាននោះទេតែវាមិនអាចទទួលបានទេតើហេតុអីតើបានជាដេវីមិនទទួលបើសិនណាជាដេវីមិនស្អប់មាននោះឬមួយដេវីមានស្រដីមិនទាន់ចាប់ប្រយោគស្រួលផងដេវីសម្លឹងមើលមុខមីរបស់នាងទាំងភ្នែកមុតលោកមីចង់មានប្រសាសន៍ថាដេវីមានអដាំប្រែទឹកមុខរីករាយទៅវិញរួចយ៉ាងអែលក្បាលក្មួយស្រីដោយក្តីស្រឡាញ់មាននិយាយលេងតែក្មួយស្រីអដាំទទួលចិញ្ចៀនពីដៃនាងរួចគេចាប់ដៃនាងមកបំពាក់ឲ្យម្ដងទៀតដែលវាសាយ៉ាងស្រស់គឺជាសំណាយដែលចាញ់ពីអារម្មណ៍ស្រីពិតៗដែលនាងមិននឹកស្មានថាអ្វីជាអ្វីនោះឡើយលោកមាសម្រាប់តែវាទៅរកគេញហើយជូនពរលោកមាឲ្យសុបិនល្អនៅក្នុងរាត្រីនេះណាចំណែកដេវីក៏ដូចគ្នាដែរសូមឲ្យក្មួយស្រីសុបិនឃើញរឿងល្អដែលយើងបានដើរលេងនៅក្នុងថេបនោះណាចាស់អរគុណលោកមានណាស្រស់ស្រីបោះចំហៀនដើរទៅបន្ទប់របស់នាងវិញទាំងទឹកមុខស្រស់ញញឹមហាក់ដូចជាមិនមានកង្វល់នៅក្នុងខ្លួនមិនតិចណាឡើយពេលវេលាវាដូចជាឆាប់ណាស់ចំពោះដំតែមួយប្រព្រឹត្តផ្នែកប៉ុណ្ណោះមួយខែបានកន្លងផុតទៅជាស្រេច
ដួងព្រះទិន្នកកំពុងតែចាំងចោររស្មីមកលើផែនពុទ្ធសាធាធ្វើឲ្យសត្វនិកោទាំងឡាយរត់រះចេញទៅប្រកបការងាររៀងៗខ្លួនយើងក្រឡេកមើលមកក្នុងបន្ទប់របស់ដាំវិញគេកំពុងតែរៀបចំកោអាវដើម្បីវិលត្រឡប់ទៅបន្ទាយវិញទាំងទឹកមុខស្រពោនព្រោះគេត្រូវជូនស្រស់ស្រីទេវីវិលត្រឡប់ទៅប្រទេសខ្មែរវិញដោយសារតែនាងដល់ពេលចូលរៀនវិញហើយមានរវិនៅអង្គុយចិត្តជាដូនទាំងទឹកមុខក្រៀមក្រំសំបីតែលោកយាយក៏ចង់រលេងរលងទឹកភ្នែកដែរព្រោះលោកយាយមិនចង់ឲ្យចៅស្រីត្រឡប់ទៅវិញទេលោកយាយចៅសូមលាលោកយាយសិនហើយពេលដែលចៅរៀនចប់ចៅនឹងមកលេងជាមួយលោកយាយទៀតលោកយាយលើកដៃអង្អែលក្បាលចៅស្រីដោយក្តីស្រឡាញ់ជាទីបំផុតចៅជាដូនយាយមិនចង់ឲ្យចៅត្រឡប់ទៅវិញសោះបើចៅមិនជាប់រៀនទេម្ល៉េះយាយទុកឲ្យចៅនៅលេងទីនេះទៀតហើយមិនអីទេលោកយាយទោះជាទៅដល់ទីណាក៏ចៅទូរស័ព្ទមកលេងជាមួយនឹងលោកយាយដែរចៅលាសិនហើយណាលោកយាយទៅចុះសូមឲ្យបានសេចក្តីសុខតាមផ្លូវណាចៅអូដាំមើលជូនក្មួយឆ្លងដែនឲ្យស្រួលបុលផងណាអូដាំមានទឹកមុខស្រពោនមើលមុខមានដែរបន្តិចទៅឆ្លៃទៅវិញទាំងអស់មកចុះមិនអីទេម៉ាក់ចាំកូនចាត់ចែងរឿងនេះឲ្យស្រួលបុលកូននឹងជូនឌីវីឲ្យដល់ទឹកដីខ្មែរជាមិនខានម៉ាក់មិនបាច់បារម្ភទេតាឌីវីយើងចេញដំណើរទៅទាន់ព្រឹកព្រោះទម្រាំទៅដល់ទល់ដែនបែបយប់ផងក៏មិនដឹងមានឌីវីលើកដៃសំពះលាជាដូនម្ដងទៀតលយីចៅជម្រាបលាហើយតែចោះចៅជាដូនរថយន្តសៀបកំពុងលូនលើផ្លូវជាតិពីឈៀងម៉ៃឆ្ពោះមកខេត្តប្រជិនបុរីដែលវៀងតាមផ្លូវកាត់មិនបានឆ្លងចូលទីក្រុងបាងកកទេដែលត្រូវជូនស្រស់ស្រីដេវីមកខេត្តស្រះកែវវិញដើម្បីឆ្លងចូលទៅទឹកដីខ្មែរដែលនាងនឹងត្រូវបែកពីគេនៅក្នុងថ្ងៃនេះហើយ។